ចាញ់ច្រៀងបាត់ហើយចានមកអត់យកកាពិអត់យកម្ទេសហើយអត់យកក្តាមប្រៃទេចាធម្មញោមដល់ហើយបាត់យកម្ទេសអត់យកកាពិអត់យកក្តាមប្រៃគឺនៅតែឆ្ងាញ់ដដែលព្រោះអ្នកបោកស្អាតអញ្ចឹងនេះខ្ញុំមានរបស់ដាក់បាទតាប្រហុកដាក់ប្រហុកហ៎ចាប្រហុកក៏នៅតែឆ្ងាញ់ព្រោះអ្នកបោកស្អាតអញ្ចឹងហើយបាទអរគុណសម្រាប់វត្តមានបងស្រីឃើញថាបាត់ចង្វាក់ប្លែកប្លែកហើយជាពិសេសនឹងក្បាច់បុកលហុងក៏មិនមែនជារឿងធម្មតាដែរណាគេចឹងបុកដាក់លើតុកអីត្រឹមត្រូវគាត់អត់ទេសិតបុកចំហៀងនេះវិញគាត់យកយើងប្រឆិតដោយសារយកអេឡង់ដៃឲ្យធ្ងន់ធម្មតាពេលដែលយើងឈរត្រង់ទៅកម្លាំងដៃអត់ធ្ងន់ទេអញ្ចឹងយើងឈរយើងបុកលហុងហ្នឹងអត់ទេអត់ធ្លាប់លក់ហើយប៉ុន្តែដឹងនៅពេលដែលយើងធ្វើការអីមួយយើងរៀងប្រឆិតខ្លួនតិចតាមកម្លាំងដៃធ្ងន់ជាការពិតឃើញតែបុកលហុងដែរបុកត្រង់ចេះហេចាចាគេបុកវាឆាប់ចាំມັນវាលឿនលឿនទៀតចាហើយជុលដាច់ច្រើនចានណាហ្នឹងហើយអូណែនិយាយមែនបើសិនមានអ្នកលក់អញ្ចឹងមែនបំដាច់ហ្មងមួយថ្ងៃហ្នឹងដាច់យ៉ាងហើយក៏100ចានណាចាថ្ងៃទៅ4ដងឯនោះនេះខ្ញុំបើសិនជាបើកខាងលក់បុកលហុងបុកចឹងហ្មងបាទអូលហុងហ្នឹងមិនបាច់ញ៉ាំឯខ្ទៀតគ្រឿងតិចអស់មិនបាច់បានញ៉ាំឯបាទអរគុណសម្រាប់អវត្តមានបងស្រីហើយជួបគ្នានៅវគ្គក្រោយជាបន្តទៀតហើយនៅក្នុងពិធីដែរពីកម្មវិធីអនុញ្ញាតសម្រាប់បន្តិចសិន